ូនចង្រៃញោមស្រីម្នាក់គាត់មានអាយុច្រើនហើយក៏ប៉ុន្តែចងចាំពាក្យសម្ដីរបស់ម្ដាយគាត់ពេលដែលគាត់កើតឡើងមកនឹងប្រទេសមានសង្គ្រាមគេទម្លាក់គ្រាប់បែកដល់អីចឹងទៅម្ដាយថាកូននឹងកើតមកចង្រៃណាស់ធ្វើឲ្យវិនាសអន្តរាយអីចឹងពេលគាត់ដឹងក្តីមកគឺថាដកពាក្យក្នុងចិត្តរហូតដល់អាយុ50-60ឆ្នាំហើយនឹងក៏ប៉ុន្តែនៅតែចាំពាក្យសម្ដីរបស់ម្ដាយគាត់រហូតមកហើយម៉ែនឹងបានរស់នៅដោយសារគាត់ទេដែលថាកូនចង្រៃនឹងណាពេលម៉ែឈឺម៉ែជាកូនចៅបងប្អូនអីគឺថារស់នៅដោយសារម្នាក់នឹងតែអាពាក្យនឹងវាដិតដាមនៅក្នុងចិត្តរហូតដូច្នេះគិតថារឿងចង្រៃមិនចង្រៃនឹងវាជាបាបកម្មមកទាំងអស់គ្នាទៅជួបរឿងអញ្ចឹងទាំងអស់គ្នាយើងមិនអាចទម្លាក់កំហុសទៅលើថាមកពីកូននឹងចង្រៃបាននាំចង្រៃមកលើយើងទេគឺវាសុទ្ធតែមានបាបរួមគ្នាមកអញ្ចឹងហើយក៏ជារឿងមួយដែលត្រូវប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់ពាក្យសម្ដីជាមួយកូនពីព្រោះក្មេងវាឆាប់ចាប់បានណាស់ឧបមាដូចថាយើងប្រៀបធៀបអូឯងមើលកូនគេណោចេះចេះណាស់តែឯងអីហ្នឹងគ្មានកំណើតទេមិនបានការអញ្ចឹងវារឹតតែបំបាក់ស្មារតីកូនខ្លួនឯងនឹងទៅទៀតនិយាយអញ្ចឹងមិនមែនមានន័យថាមិនឲ្យប្រដែប្រដៅដាស់តឿនក្រើនរំលឹកទេប៉ុន្តែត្រូវចេះមើលអ្វីៗជាចំណុចល្អរបស់គ្នាដែលមានស្រាប់នឹងវាហាក់បីដូចជាថាពូជល្អដែលមាននៅក្នុងដីយើងត្រូវការតែស្រោចទឹកចាក់ទឹកថែមគ្នាប្រឹងប្រែងហើយលើកទឹកចិត្តគ្នាឲ្យកម្លាំងចិត្តគ្នាទៅគ្នាប្រឹងប្រែងធ្វើល្អនឹងតទៅទៀតហើយវាអាចថាប្រៀបធៀបដែរកូនមើលកូនគេណោកូនគេទៅរៀនអីចេះណាកូនឯងទៅមើលរៀនតាមគេណាអញ្ចឹងទៅតែមិនឲ្យប្រៀបធៀបដើម្បីបន្ទុចបង្អាក់បន្ទាបបន្ថោកដោយទឹកចិត្តកំហឹងទេនឹងវាអាចទៅជាគ្រោះថ្នាក់សម្រាប់ស្មារតីរបស់កូនទៅវិញទេវាហាក់ដូចជាថាខ្មែរយើងមានពាក្យមួយឃ្លាដែលតែងនិយាយថាគ្រូទាយម្ដាយថារឿងគ្រូទាយមួយហ្នឹងក៏គ្រោះថ្នាក់ដែរឧទាហរណ៍ថាគ្រូនឹងក៏បានសុំលេខទូរស័ព្ទហើយក៏ទាយមើលថាអ្នកមិនល្អទេពាក្យគ្រូតែបន្តិចនឹងវាធ្វើឲ្យយើងដក់ជាប់នៅក្នុងចិត្តរហូតមកដូចថាមានអារម្មណ៍មិនល្អដោយសារពាក្យសម្ដីរបស់គ្រូតែឥឡូវគ្រូនឹងស្លាប់បាត់ទៅហើយស្លាប់ទាំងក្មេងអញ្ចឹងទៅតែត្រឡប់មកវិញថាបើទាយក៏ទាយឲ្យខ្ពស់ទាយឲ្យមានកម្លាំងចិត្តនិងប្រឹងប្រែងទៅនឹងម្ដាយនឹងកុំប្រើពាក្យសម្ដីបំបាក់ស្មារតីកូនពីព្រោះវាធ្វើឲ្យកូននឹងចងចាំពាក្យនឹងទុកនៅក្នុងចិត្តជាពាក្យហិង្សាតាមពាក្យសម្ដីនឹងប៉ុន្តែត្រឡប់មកវិញមិនមែននិយាយហាមឃាត់ថាមិនឲ្យម៉ែឪស្ដីថាប្រដៅកូនចៅទេស្ដីថាប្រដៅហាមនេះហាមនោះអានឹងវាជាភារកិច្ចរបស់ឪពុកម្ដាយដែលព្រះអង្គក៏សម្ដែងដែរថាហាមកូនមិនឲ្យធ្វើអាក្រក់ដឹកនាំកូនឲ្យធ្វើល្អឲ្យកូនទៅរៀនទៅសូត្រនឹងជាតួនាទីរបស់ឪពុកម្ដាយរៀបចំទុកដាក់ឲ្យកូនចៅហើយនឹងចែកទ្រព្យសម្បត្តិនឹងប៉ុន្តែថាក្នុងការណែនាំ
toal tae proyat proyaing kum aoy mien piea somdai dai thvue oy khnie mien sate arom khlang doich karanei khang leu nang hai kwat padam tha bau mien kon kua tae riep chom kum aoy mien piea somdai nang thvue oy pah poal dol sate arom robos kon khlang nah.